តោះយើងរៀបចំហើយនៅរៀបចំហើយ let's go បងប្អូនសាក់ទាយមើលតើយើងកំពុងធ្វើដំណើរកម្សាន្តទៅខាងណាដែរនេះគឺជាដំណើរកម្សាន្តកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅបងប្អូនធ្លាប់បានមកគឺគាត់ជាស្គាល់ហើយប៉ាគាត់ប្រាប់ថាគាត់ចង់មើលយន្តហោះផ្ទាល់អញ្ចឹងបើចង់មើលផ្ទាល់យើងមានតែទៅពលានយន្តហោះឥឡូវនេះយើងបានធ្វើដំណើរមកដល់ហើយគឺទីតាំងពលានយន្តហោះអន្តរជាតិមរតកតេជោប៉ាគាត់បានប្រាប់ថាតាំងពីក្មេងមកគាត់មានចំណាប់អារម្មណ៍ទាក់ទងនឹងបច្ចេកវិទ្យាយ៉ាងខ្លាំងជាពិសេសបច្ចេកវិទ្យាទាក់ទងនឹងយន្តហោះនេះតែម្ដងហើយយន្តហោះទាំងអស់នេះគឺសុទ្ធតែជាស្នាដៃដែលគាត់បានផលិតឡើងដោយដៃគាត់ផ្ទាល់មានទាំងយន្តហោះធម្មជាតិនិងយន្តហោះដឹកអ្នកដំណើរខ្ញុំនឹងលើកយកស្នាដៃរបស់គាត់បង្ហាញអ្នកនរគ្នានៅវីដេអូក្រោយឥឡូវយើងមកបន្តដំណើរកម្សាន្តរបស់យើងបន្តទៀតឥឡូវយើងបានមកដល់ច្រកចូលខាងមុខហើយបងប្អូនអញ្ចឹងមកដល់គឺដាក់មកប៉ុស្តិ៍ពីប៉ុស្តិ៍សិនចាំបន្តដំណើរទៅខាងក្នុងទៀតទស្សនភាពខាងក្នុងគឺធំទូលាយស្លាស់ល្អមែនទែនចូលមកមានអារម្មណ៍ថាស្រស់ស្រាយពេលចូលមកដល់ដំបងប៉ាគាត់ចាប់អារម្មណ៍ជាមួយនឹងបច្ចេកទេសនៃការសាងសង់សំណង់នេះមែនទែនហើយអ្វីដែលគួរចាប់អារម្មណ៍ជាងគេនោះដែលពេលយើងចូលមកដល់គឺយើងឃើញរូបព្រះពុទ្ធបដិមាមួយអង្គយ៉ាងធំនៅចំកណ្ដាលហើយនិយាយពីក្មេងៗវិញបានជួបគ្នាគឺថាលេងមិនចេះហត់តែម្ដងBut the sunlight hits in so many ways. Grab my shades and hit the streets, no plan. Chasing vibes like seashells in the sand. Radio hums a tune I can't name. Crooked smiles crashing. ហើយពេលនេះយើងធ្វើដំណើរទៅជាន់ខាងលើបន្តទៀត My phone, toss it in my bag. Today's for us, no time to lag. Feel the world just turning slow. Let the breeze tell us where to go. Every step a beat we can make. Life's a tune. Sing it till we break. Concrete warm under my bare feet. Crowds moving like a heartbeat. នេះគឺជាទស្សនភាពដែលយើងមើលពីខាងលើទៅបងប្អូនគឺធំទូលាយមែនទែនពលានយន្តហោះថ្មីយ៉ាងនេះ ហើយឥឡូវនេះយើងធ្វើដំណើរចេញមកវិញហើយបងប្អូនហើយបន្តទៀតនេះយើងនឹងធ្វើដំណើរកម្សាន្តទៅកន្លែងថ្មីមួយទៀតចង់ដឹងថាដំណើរកម្សាន្តបន្តទៀតនេះយើងធ្វើដំណើរទៅខាងណាសូមបងប្អូនតាមដានទស្សនាទាំងអស់គ្នាឥឡូវនេះយើងកំពុងធ្វើដំណើរចេញទៅហើយបងប្អូនចាំជួបគ្នាបន្តិចទៀតឥឡូវនេះយើងមកដល់ហើយបងប្អូនស្គាល់ហើយស្ពានកញ្ចក់គឺនៅ Eon 3
ហើយនៅផ្សារអ៊ីអន3ឥឡូវនេះគឺគេមានសួននៅជាន់ដំបូលគឺគេដឹកកស្អាតមែនតើយើងអាចទៅថតរូបនៅទីនោះបានហើយវីដេអូនេះដែររៀងវែងតិចហើយបងប្អូនវីដេអូនេះគឺគ្រាន់តែទុកជាអនុស្សាវរីយ៍សម្រាប់ដំណើរកម្សាន្តលក្ខណៈគ្រួសារតែប៉ុណ្ណោះដែលបងប្អូនអាចទស្សនាទុកជាការកម្សាន្តបានហើយក៏មានសួនកុមារនៅលើនេះផងដែរដែលកុមារអាចលេងដោយសេរីដែលអត់គិតថ្លៃកន្លែងនេះម៉ាក់ចរណៃសូមមកប៉ុស្តិ៍ណៃមើលទៅតំណងពេកហើយបន្ទាប់មកចាំនាំកូនទៅលេងហើយខាងលើនេះក៏មានកន្លែងអង្គុយសម្រាប់លេងស្រូបខ្យល់អាកាសបរិសុទ្ធនៅខាងលើជាន់ដំបូលនេះបានក្រោយពីធ្វើដំណើរកម្សាន្តពេញមួយថ្ងៃក្មេងៗមានអារម្មណ៍ថាសប្បាយរីករាយហើយក៏អស់កម្លាំងផងដែរអរគុណបងប្អូនសម្រាប់ការទស្សនាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរគុណជម្រាបលាបាយបាយ